ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមានសង្ឃឹមហើយលោកហ៊ុនជាប្រកាសសុំទទួលយកសត្វព្រៃនៅសួនសត្វទឹកធ្លាក់តាដាក្រោយឃើញសត្វស្គមស្គាំងខ្លាំងចានៅថ្ងៃទី2កក្កដា2021នេះឧត្តមសេនីយ៍ឯកហ៊ុនជាបានប្រកាសនៅលើបណ្ដាញសង្គម Facebook សូមទទួលយកសត្វព្រៃនៅសួនសត្វទឹកធ្លាក់តាដាខេត្តកំពតក្រោយឃើញសភាពស្គមស្គាំងគួរឲ្យអាណិតអាសូរលោកហ៊ុនជាបានបង្ហោះរូបភាពនិងសរសេរយ៉ាងដូចនេះថាទ្រង់ឯងធំម្លេះមួយថ្ងៃឯងដើរបានប៉ុន្មានម៉ែត្រតែឲ្យវាមកខ្ញុំមកធានាថាឲ្យវាស៊ីឆ្ងាញ់ហើយឆ្អែតធាត់ហើយមើលថែសុខភាពវាឲ្យបានល្អពិតជាមើលថែបានស្គមល្អមែនហើយម្លប់ត្រជាក់ល្អទៀតឲ្យគេសុំច្បាប់ចិញ្ចឹមទៅវាមានសុខភាពល្អហើយស៊ីឆ្ងាញ់និងមានអាយុវែងជាងបាទគ្មានជំនាញតែចង់ធ្វើអញ្ចឹងការប្រកាសរបស់ក្មួយប្រុសសម្ដេចតេជោហ៊ុនសែនខាងលើនេះបន្ទាប់ពីប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកដែលបាននាំគ្រួសារទៅកម្សាន្តនៅទឹកធ្លាក់តាដាខេត្តកំពតកាលពីថ្ងៃទី27ខែមិថុនាកន្លងមកបានបង្ហោះសារនិងរូបភាពឲ្យដឹងថាសត្វព្រៃច្រើនប្រភេទដូចជាសត្វតោខ្លាឆ្កែព្រៃនិងសត្វឥន្ទ្រីជាដើមកំពុងរស់នៅទីនោះក្នុងទ្រុងតូចកខ្វក់គ្មានដំបូលត្រឹមត្រូវនៅហាលខ្យល់ហាលកម្ដៅថ្ងៃហាលភ្លៀងគ្មានការថែទាំត្រឹមត្រូវនិងមានសភាពស្គមខ្លាំងចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា